បាទគ្រប់សួស្តីបងប្អូនក្នុងបណ្ដាញសង្គម TikTok ផងដែរបាទថ្ងៃនេះថ្ងៃ8រោចបាទគឺត្រូវជាថ្ងៃសិលអបោសតសិលបាទហើយធ្វើវីដេអូចែកជូនបងប្អូនទស្សនាកំសាន្តលេងហើយក៏មានខ្នាយមកគូបាទខ្នាយមកគូសម្រាប់ដាក់បង្ហាញបងប្អូនណាបាទហើយភេទខ្នាយនេះធំបាទភេទខ្នាយជ្រុកផ្កាយអឺខ្នាយជ្រុកផ្កាយក្បាលបងប្អូនបាទ ជួបកាយក្បាលនេះវិញគឺបាទខិនមកមកមិនហ៊ានជាមួយទេបងប្អូនណាបាទធំណាស់ណាសំលៀងសំលៀងដល់ហ่ะអឺកន្លែងនេះមុខកបិតនេះគឺចាញ់កបិតបន្តិចបាទនេះមុតណាស់សំលៀងដល់ឆ្វាច់ណាស់ចាំមើលវាស់ជូនបងប្អូនមើលបានទំហំប៉ុណ្ណា ប្រវែងប៉ុណ្ណាសម្រាប់ប្រវែងបានមកទឹក4បងប្អូនណាអើយឆ្លាតទោះមកទឹក4មកទឹក4គុតហ្មងនេះមកទឹក4លើសបន្តិចបាទធំហ่ะខ្នាយនេះជំនាញពោះទំហំមៀត3ហ៊ុន1លីបាទ3ហ៊ុន1លីបងប្អូន ខ្នាយ3ហ៊ុន1លីនេះมันងាយទេអាចថាខ្ញុំរុំវាស់ទៅទៅនឹងអំបោះនេះថា1លីចុះបាទអញ្ចឹងពទា3ហ៊ុនទា3ហ៊ុនដល់កបងប្អូនហើយប្រភេទសំលៀងវិញគឺបានទៅដល់6ហ៊ុន7លីសំលៀងបាទ6ហ៊ុន7លីអូដល់កបងប្អូនផ្នែកនេះកាន់ព្រឺសបល់បាទកាន់ព្រឺសបល់បងប្អូនណាហើយមកគូហ្មងណាដូចគ្នាសំលៀងប្រភេទនេះគឺប្រភេទជាប្រភេទកម្របងប្អូនណាហើយខ្ញុំញាត់កមួនទៅកុំឲ្យប្រេះបាទតែមិនប្រេះទេតែគ្រាន់ញាត់កមួនរក្សាសាច់ឲ្យស្អាតបាទភេទខ្នាយខ្មែរបងប្អូនណានេះបងប្អូនមើលសាច់ទៅដោះគោហ្មងហើយអត់មានប្រេះបាក់បែកកន្លែងណាទេមកគូនេះគ្រាន់តែឃើញចាប់ចិត្តស្រឡាញ់បាទទៅជាវយកភ្លាមហ្មងហើយស្អាតបងប្អូនណាមើលប្រហូរឈាមអើមើលទៅសៃឈាមបងប្អូនណាសៃឈាមដល់ហើយកន្លែងនេះគឺធម្មតាធម្មជាតិរបស់ជ្រូកព្រៃគឺពេលដែលជ្រូកនៅរស់គឺបែបនេះអញ្ចឹងពេលដែលលោកអោនស៊ីចំណីឈ្មោះឬពទាលអីទៅកន្លែងនេះគឺក៏កាត់នឹងថ្មកាត់នឹងដីទៅគឺដាច់ចឹងហើយហើយប្រភេទខ្នាយសុតស៊ីនគឺបែបហ្នឹងណាបងប្អូនណាគឺពេលដែលដាច់សាច់មកកន្លែងមកមកជាន់ចូលចូលទៅដល់សាច់មួយជាន់ទៀតបាទដូចស្បែកមនុស្សយើងចឹងដាច់ស្បែកចូលទៅដល់សាច់ខ្ចីជ្រូកក៏ចឹងដែរអូកន្លែងនេះចង់មុតដៃណាស់ម្នេះចង់ស្អិតអឺខ្នាយមកគូនេះមហាពិសេសសម្រាប់ខ្ញុំហើយហើយក៏ថតចែកជូនបងប្អូនមើលទស្សនានៅថ្ងៃសិលនេះផងដែរបានលៀបបានជ័យទាំងអស់គ្នាបងប្អូនណាហើយបងប្អូនដែលឃើញវីដេអូនេះសូមបេះដូងម្នាក់មួយផងហើយក៏សូមជួយចុយជួយចុចអឺ repost ជាមួយនឹង copy link ឲ្យខ្ញុំបាទផងឲ្យមានទឹកចិត្តអឺ មានទឹកចិត្តធ្វើវីដេអូជូនបងប្អូនទស្សនាមើលរបស់ប្លែកប្លែករបស់កម្របាទវត្ថុមង្គលពិសិដ្ឋពិសិដ្ឋដែលមាននៅលើលោកនេះគឺច្រើនណាស់បាទអញ្ចឹងគឺថតជូនបងប្អូនមើលដល់ហើយបងប្អូនអើយហើយសិលនេះគឺគឺមហាពិសេសមហាអស្ចារ្យមកគូនេះណាហឹមចេញមកចេះអីវ៉ាន់ណាបងប្អូនណាឃើញទេបាទមិនរត់ក៏ចម្លែកដែរហើយប្រភេទបែបនេះជ្រូកផ្កាយក្បាលបែបនេះគឺត្រឹមខ្លាលខិនល្មមល្មមរត់ហើយរត់បោះជ្រូកផ្កាយក្បាលហើយបាទសាច់វិញទៅដោះគោឡើងម៉ត់អលងស្អាតមែនតើបងប្អូនណាបាទ ចឹងក៏អរគុណបងប្អូនដែរចែកជូនបងប្អូនទស្សនាត្រឹមតែប៉ុណ្ណឹងទៅគឺជាចំណីចក្ខុបងប្អូនអឺថ្ងៃសិលថ្ងៃទី8រោចផងដែរបាទហើយក៏ជូនពរបងប្អូនដែលឃើញវីដេអូនេះជួយចុចបេះដូងនិងជួយចុចអឺ repost ជាមួយនឹង copy link ម្នាក់មួយជូនពរឲ្យបងប្អូនមានលាភមានជ័យបាទទៅណាមកណាជួបតែសុខជួបតែសប្បាយបាទជាផុតគ្រោះចង្រៃអំពើមុនខ្មៅទាំងឡាយជាផុតដល់អស់ហើយជួបតែលាភជួបតែជ័យជួបតែសុខសប្បាយព្រោះសត្រូវ7 8ទិស9 10ទិសមកពីណាពីណីឲ្យជាផុតអឺកុំឲ្យជួបកុំឲ្យអឺប្រទះអីបាទសំលៀងឆ្លាញ់តែកន្លែងសំលៀងទេអាលងស្រិល បាទណាមើលបងប្អូនអើយហឹមហល់ហ្នឹងហើយអត់ចាំឃ្លាតឆ្ងាយពីបងប្អូនទេតែធ្វើមិនពេលវេលាមានកំណត់ហើយក៏អរគុណបងប្អូនដែរបាទថ្ងៃមកគូនេះធំពទា3ហ៊ុនបងប្អូនណាថ្វាយមកទឹក4អរគុណមានលាភមានជ័យជំរាបលាបាទសាធុមានលាភ។